កឃើញបងបងចាក់ក្រុមតន្ត្រីក៏ដូចជាក្រុមនួងខ្ញុំខ្លាចមែនទេខ្ញុំខ្លាចនិយាយទៀតទៅគឺបងផងបងអាចអាចទៅបោះជួយបានបាក់អីក្រុមបងតោតោអីគេបងតោអីគេបងតោតើមានបងអីទៀតតែទៅចង់ល្បីអ្នកមកណាបងយកឯងមក